កាហ្វេនៅដាណងកាហ្វេបងប្អូនជាតិ ដូចគាត់ថានឹងបានដែរបាទប៉ុន្តែ ដី20ហាត់ចំបឹងហ្នឹងស្អាតណាស់ បោះបងដាក់ម្រេច គួរជឿ2ឆ្នាំ កាហ្វេទឺដេបងទូតាមឬហើយចុក ផ្លែ ពួកនេះប្រើតាមពួកនេះប្រើតាមស្មៅបានអត់បញ្ហាទេ បាញ់រៀបទៅដល់ គាត់ស្រោចដៃ ឲ្យដឹង ទូណាំទូណាំទៅបាញ់ទូណាំ មួយឆ្នាំបាញ់តែម្ដងឲ្យបាញ់ ទូទៅទៅស្មាត់ បាទ ពូជកាយ៉ៃ ស្បៃវាតាំងតាអស់ឬស្បៃ មេចឹងដល់គ្នាបាត់ អាស្បៃវាអានេះ នេះនេះដល់គ្នាបាត់កម្ពស់1ម៉ែត្រ70ត្រឹមក្បាលខ្ញុំកាត់ត្រួយកាច់ត្រួយ អំជួយវាហើយអាផ្លែវា អូថែខ្លាំងហ៎2ឆ្នាំគួរជឿដៅទឹក ខ្ញុំលោកហើយ អឺទៅអាខ្លះ បាញ់ស្មៅបើទីទុកបើសិនវាធំហើយគេកាត់ទៅរួលវាផ្លែទី បងទឹកគីឡូ1គីឡូម្ដង ទូតាមផ្ទះព្រិចទីតគីឡូគេ Dạ là ប៉ុណ្ណឹងបាយបានប៉ុន្មាន là phăng im he cái đen này mà phăm kỵ hoặc phăm kỵ 8ទៅ8គីឡូហើយ8គីឡូទៅ5គីឡូ 5ទៅ8គីឡូស្រស់ឆ្នាំទី2 បាទបើសិនជាឆ្នាំទី3 tao ngoài rồi là lan chuỗi chứ phăng hôm phăng ឆ្នាំទី2ចំណូលហ៎បង5ទៅ8គីឡូ 5ទៅ8គីឡូ កាហ្វេ là ចៃ cà phê bói đi nữa cà phê bói កាហ្វេបងប្អូនជាតិ Mẹ នោះ năm ពីនោះមក tao ngoài này ប្រភេទតា ឡាប៉ាទីងិនកាហ្វេអាគេ អានេះចុងក្រោយឡើងរកតែងមេតែងមេ បែគេ ក្តិចលើតាបងក្តិចលើតា ពួកអាក្រោមលេងក្រាច់ គេផែ អាក្រោមនេះដូចអាញឹកចេះអីអត់មានកាប់ចោលខ្លាំងដល់ ប្រមូលផល អាហ្នឹងគេអត់កាត់ទេអាហ្នឹងអូតែងមេលៀងវា រៀងវាទុកនៅដែរ បាទទុក កាត់ទៅលើរហូត បាទដូចនៅពេលដែលតែងហ្នឹងគឺយើងបេះផ្លែហ្នឹងហើយអាកន្លែងណាដែលអត់ផ្លែអាហ្នឹងมันយើងកាត់នេះនេះអានេះអានេះឆ្នាំក្រោយលេងផ្លែអានេះ នេះពួកអាជំងឺនេះនៅប៊ូស្រាច្រើនណាស់នេះពួកអានេះអង្គត្រាក់នោះនេះយើងព្យាបាលមិនទៅពួកហ្នឹងបាញ់អី អាហ្នឹងវាអត់អីពេលក្រោម យើងផ្លែជីវិតច្រើនណាស់ពួកអាដីនៅអូរ៉េតសម្បូរមែនតើហ្មងហ្នឹងហ្នឹង ហ្នឹង អឺ វាតែងតែមាននេះបាទវា បាទ អាជួនអីវាកតាជំងឺខ្លះជីខ្លះអត់គ្រប់គ្រាន់វាតែងតែមានហើយកណាជីគ្រប់គ្រាន់កម្លាំងគ្រប់គ្រាន់វាលេងអីហើយ ហ្នឹង តែយើងគឺមើលតែរៀបលេងវាតែងតែបាទនេះកាត់ចោលហើយខាងក្រោយ អត់កាត់ទេអាហ្នឹងវានៅផ្លែនេះចាប់ពីនេះទៅផ្លែឆ្នាំក្រោយនេះដល់នេះឆ្នាំក្រោយផ្លែច្រើនជាងឆ្នាំហ្នឹង